វប្បដិសារីព្រោះមិនស្ដាប់បង្គាប់រឿងកូនសុំទោសមាននារីវ័យជំទង់ម្នាក់ទើបតែបញ្ចប់ការសិក្សានៅមធ្យមសិក្សានិងកំពុងតែបន្តការសិក្សានៅឧត្តមសិក្សាថែមទៀតនាងមានមិត្តភក្តិជាច្រើនក្នុងឆ្នាំសិក្សាថ្មីនេះតែនាងហាក់បីដូចជាមានអាការៈប្លែកខុសពីប្រក្រតីពីព្រោះឪពុកម្ដាយរបស់នាងដែលពួកគាត់ហាមមិនឲ្យនាងមានសង្សារក្រោមអាយុ20ឆ្នាំឡើយនាងមិនសប្បាយចិត្តនោះទេនាងតែងកិច្ចទៅលេងខាងក្រៅជាមួយមិត្តភក្តិរបស់នាងមិនឲ្យពួកគាត់ដឹងឡើយពេលខ្លះនាងមិនទៅសាលាឪពុកម្ដាយរបស់នាងមានការព្រួយបារម្ភនិងពិបាកចិត្តជាខ្លាំងពេលខ្លះពួកគាត់ឃើញកូនស្រីរបស់គាត់ដែលកំពុងធ្លាក់នរកទាំងរស់បែបនេះយប់មួយជាយប់បុណ្យនៃសេចក្តីស្រឡាញ់សង្សាររបស់នាងបានបបួលនាងទៅចូលរួមពិធីបុណ្យខួបកំណើតមិត្តភក្តិរបស់គាត់នាងសុំឪពុកម្ដាយទៅចូលរួមតែពួកគាត់មិនយល់ព្រមនោះទេព្រោះថាយប់ណាស់ទៅហើយនិងជារឿងមិនល្អនោះទេឪពុកម្ដាយនាងបានពន្យល់ប្រាប់នាងថានារីនិងបុរសនៅតែពីរនាក់បែបនេះមិនសុវត្ថិភាពឡើយនាងប្រកែកថាខ្ញុំទុកចិត្តសង្សារខ្ញុំជឿជាក់លើគាត់ទោះជាយ៉ាងណាឪពុកម្ដាយនាងក៏នៅតែមិនព្រមឲ្យនាងទៅឡើយនាងក៏យំហើយរត់ចូលក្នុងបន្ទប់បាត់ទៅតែដល់ពេលយប់ស្ងាត់បន្តិចសង្សារនាងទូរស័ព្ទមករកនាងនាងក៏រត់ចេញទៅជាមួយគាត់តាមពិតមិនមានវិធីបុណ្យខួបកំណើតអ្វីទេគេនាំនាងទៅមាត់ទន្លេជាកន្លែងដែលស្ងាត់គេឈប់ឡានហើយនិយាយទៅកាន់នាងថាបងស្រឡាញ់អូនខ្លាំងណាស់គេចាប់ដៃនាងហើយអោនមកថើបនាងតែនាងបានច្រានគិតចេញដោយនិយាយថាបងស្រវឹងហើយបងមិនអាចធ្វើបែបនេះបានទេជូនខ្ញុំត្រឡប់ទៅផ្ទះវិញទៅគេមិនព្រមនៅតែនិយាយលួងលោមនាងដដែលតែនាងប្រកែកសង្សារនាងមិនសប្បាយចិត្តនៅពេលដែលនាងធ្វើបែបនេះគាត់បានបើកឡានត្រឡប់ទៅវិញយ៉ាងលឿននាងនិយាយថាបងកុំបើកលឿនពេកបងស្រវឹងហើយតែបុរសនោះនៅតែបើកឡានលឿនដដែលនិងកាន់តែលឿនទៅក្នុងខណៈពេលនោះមានឡានមួយបើកពីមុខដោយសូរានៅក្នុងខ្លួនមិនអាចគ្រប់គ្រងខ្លួនបាននិងមានកំហឹងផងដែរនោះបុរសជាសង្សារបានបើកឡានទៅបុកដែលមកបញ្ច្រាស់ទឹកគ្នាពេញទំហឹងបុរសជាសង្សារនិងគ្រួសារពីរនាក់ប្តីប្រពន្ធបានស្លាប់នៅមួយកន្លែងឯស្ត្រីជាសង្សាររងគ្រោះធ្ងន់រហូតដល់សន្លប់និងត្រូវបញ្ជូនទៅមន្ទីរពេទ្យពេលនាងភ្ញាក់ឡើងនាងបានសួរទៅកាន់លោកគ្រូពេទ្យថាតើគ្រួសារមួយនោះយ៉ាងម៉េចដែរគ្រូពេទ្យបានប្រាប់នាងថាពួកគាត់បានទទួលមរណភាពហើយពេលបានស្ដាប់ឮពាក្យរបស់លោកគ្រូពេទ្យនោះហើយនាងបាននិយាយទាំងក្រៀមក្រោះសូមលោកគ្រូជួយប្រាប់គ្រួសារជនរងគ្រោះនោះផងថាខ្ញុំរ៉ាប់រងនឹងសងជំងឺចិត្តដល់ពួកគាត់លោកគ្រូពេទ្យនៅស្ងៀមហើយក៏ដើរចេញទៅទាំងទឹកមុខក្រៀមក្រោះគ្រូពេទ្យម្នាក់ទៀតបានសួរទៅពេទ្យនោះថាហេតុអ្វីបានជាឯងយំណែមិនមែនអាណិតពីអ្នកប្តីប្រពន្ធនោះទេមែនទេគ្រូពេទ្យនោះតបវិញថាឯងដឹងទេថាខ្ញុំមិនដឹងថាត្រូវនិយាយយ៉ាងម៉េចជាមួយនាងតូចនោះទេព្រោះជនរងគ្រោះដែលនាងមានឧបទ្ទវហេតុនោះគឺជាឪពុកម្ដាយរបស់នាងគំនិតពិចារណារឿងហេតុដែលកើតឡើងនេះសុទ្ធតែគ្មាននរណាម្នាក់ចង់ឲ្យកើតឡើងនោះទេតែវាក៏មានដើមចមរបស់វាដែរពោលគឺការមិនស្ដាប់បង្គាប់របស់ឪពុកម្ដាយខ្លួនជាកូនស្រីមិនគួរដើរលេងពេលយប់ព្រលប់ ជាមួយនឹងបុរសតែពីរនាក់នោះទេ ថែមទាំងមិនត្រូវមើលរំលងពាក្យពេចន៍ឪពុកម្ដាយដែរទូមាន អ្វីដែលគាត់ទាំងពីរប្រដៅគឺសុទ្ធតែចង់ឲ្យកូនល្អមិនមានឪពុកម្ដាយណា ចង់ឲ្យកូនវិនាសនោះទេ សូមអរគុណសម្រាប់ការស្ដាប់រហូតដល់ចប់។